នេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីធ្វើឲ្យខ្ទង់ច្រមុះតូចនិងស្រួលជាងមុនដោយធ្វើលំហាត់ប្រាណច្រមុះសាមញ្ញបងប្អូននឹងឃើញភាពខុសប្លែកគ្នាក្នុងរយៈពេល2ទៅ4សប្តាហ៍ដោយធ្វើឲ្យបានត្រឹមត្រូវនិងទៀងទាត់តោះតើមើលវិធីធ្វើហើយសារល្បងលំហាត់ប្រាណនេះទាំងអស់គ្នាដើម្បីឲ្យច្រមុះកាន់តែស្រួចប៉ុន្តែកុំភ្លេចលាងដៃរបស់បងប្អូនឲ្យបានស្អាតជាមុនសិនណាវិធីទី1ដំបូងធ្វើមាត់របស់បងប្អូនឲ្យដូចរាងអក្សរ O បន្ទាប់មកប្រើម្រាមដៃកណ្ដាលរុញថ្នមត្រង់កណ្ដាលច្រមុះរបស់បងប្អូនឡើងលើធ្វើដូចនេះយ៉ាងហោចណាស់10ដងរួចហើយបន្តទៅផ្នែកខាងលើបន្ទាប់ទៀតនៃច្រមុះហើយព្យាយាមរុញនិងលើកច្រមុះឡើងឲ្យបាន10ដងដូចគ្នាអនុវត្តវិធីនេះយ៉ាងហោចណាស់2ទៅ3ដងក្នុងមួយថ្ងៃវិធីទី2ធ្វើមាត់របស់បងប្អូនឲ្យដូចរាងអក្សរ O ដដែលក្រឡេកមើលទៅលើពីដានដោយមិនជ្រួញចិញ្ចើមប្រើម្រាមដៃនាងរបស់បងប្អូនមកម៉ាស្សាថ្នមត្រង់ពាក់កណ្ដាលច្រមុះជាចលនារង្វង់ឲ្យបានយ៉ាងហោចណាស់20ដងអនុវត្តវិធីនេះ2ទៅ3ដងក្នុងមួយថ្ងៃវិធីទី3មាត់របស់បងប្អូននៅតែរក្សារាងអក្សរ O បន្ទាប់មកទៀតប្រើម្រាមដៃចង្អុលរបស់បងប្អូនរុញច្រមុះថ្នមត្រង់ពាក់កណ្ដាលក្រឡេកមើលទៅលើពីដានដោយមិនជ្រួញចិញ្ចើមសង្កត់វាយ៉ាងហោចណាស់ឲ្យបាន20វិនាទីដើម្បីទទួលបានលទ្ធផលឆាប់សូមធ្វើបែបនេះ3ទៅ4ដងក្នុងមួយថ្ងៃវិធីទី4មាត់នៅតែរក្សារាងអក្សរ O ដដែលបន្ទាប់មកប្រើម្រាមដៃចង្អុលរបស់បងប្អូនមកម៉ាស្សាថ្នមចាប់ពីស្លាបច្រមុះឡើងទៅលើរហូតដល់ថ្ងាសដោយដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះធ្វើបែបនេះឲ្យបាន10ដងអនុវត្តវិធីនេះយ៉ាងហោចណាស់2ទៅ3ដងក្នុងមួយថ្ងៃគន្លឹះសំខាន់គឺត្រូវអនុវត្តវិធីនេះជារៀងរាល់ថ្ងៃបងប្អូនអាចអនុវត្តវិធីនេះបានគ្រប់ពេលត្រូវប្រាកដថាបងប្អូនមិនរុញឬសង្កត់ច្រមុះខ្លាំងពេកទេព្រោះវាអាចធ្វើឲ្យរលាកសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀត